មនុស្សមកដល់គុបកម្មប្រឆាំងនឹងការចាប់ខ្លួនអតីតប្រធាននៃអាភិអាហ្វ្រិកខាងត្បូងបានប្រែក្លាយជាអំពើហិង្សានិងការចូលលួចទំនិញនៅក្នុងផ្សារទំនើបយ៉ាងអនាធបត័យការធ្វើគុបកម្មនិងការលួចប្លន់នៅអាហ្វ្រិកខាងត្បូងបានបន្តកើនឡើងខណៈចំនួនអ្នកស្លាប់បានកើនឡើងដល់ទៅជាង70នាក់ខណៈក្រុមអ្នកតវ៉ាប្រឆាំងមិនអើពើនឹងការទាមទាររបស់រដ្ឋាភិបាលដើម្បីបញ្ចប់អំពើហិង្សានេះបើយោងតាមសេចក្តីរាយការណ៍ដោយ AP នៅថ្ងៃទី15ខែកក្កដាឆ្នាំ2021ភាពវឹកវរនេះបានផ្ទុះឡើងកាលពីសប្តាហ៍មុននៅពេលដែលអតីតប្រធានាធិបតីលោកយូបគុបស៊ូម៉ាត្រូវជាប់ពន្ធនាគាររយៈពេល15ខែពីបទមើងងាយតុលាការបន្ទាប់ពីលោកបានខកខានមិនបានចូលរួមនៅក្នុងសវនាការដើម្បីឆ្លើយសំណួរអំពីការចោទប្រកាន់អំពើពុករលួយការតវ៉ាអំពីការចាប់ខ្លួនរបស់លោកស៊ូម៉ាបានវិវត្តទៅជាភាពវឹកវរស៊ីវិលដ៏ធំដែលជាហេតុការណ៍អាក្រក់បំផុតរបស់ប្រទេសនៅក្នុងរយៈពេលប៉ុន្មានឆ្នាំនេះក្រុមអ្នកជិះម៉ូតូបានបន្តបំផ្លាញហាងទំនិញហាងលក់រាយនិងអាជីវកម្មផ្សេងៗទៀតនៅក្នុងខេត្តហ្គូតឹងដែលរួមមានទីក្រុងជូហានីសបឺកដែលជាទីក្រុងធំជាងគេនៅក្នុងប្រទេសនេះកម្លាំងសន្តិសុខហាក់ដូចជាមិនអាចរារាំងការលួចប្លន់ដែលបានបន្តនៅក្នុងខេត្តកំណើតរបស់លោកស៊ូម៉ាគឺវ៉ាហ្សូលូណេតាល់ហើយបានរៀបដាល់ពេញមួយយប់ដល់ខេត្តពូម៉ាឡង្កានិងខេផលខាងជើងហាងទំនិញផ្សារទំនើបឃ្លាំងដាក់ទំនិញគ្រប់សពបែបយ៉ាងត្រូវបានគេមើលឃើញថាមានមនុស្សនាំគ្នាសម្រុកចូលលួចអីវ៉ាន់ស្ទើរតែទាំងអស់ក្នុងរយៈពេលប្រមាណថ្ងៃកន្លងមកនេះអញ្ញាធមបានដាក់ពង្រាយកងទ័ពនៅជូហាននេសបឺកប៉ុន្តែមិនមានទីហ៊ានណាម្នាក់អាចមើលឃើញនៅតាមកន្លែងដែលនៅតែបន្តវាយប្រហារនិងប្លន់នៅក្នុងទីក្រុងឌូបនិងទីក្រុងខេផើម៉ារូតបឺតនោះទេសូមបញ្ជាក់ថាលោកស៊ូម៉ាត្រូវផ្ដន់ទាទោសពីបទប្រឆាំងនិងដីកាកោះហៅរបស់តុលាការដើម្បីផ្ដល់សក្ខីកម្មនៅក្នុងការស៊ើបអង្កេតដែលគ្រប់គ្រងដោយរដ្ឋចំពោះការចាប់ប្រកាន់ពីអំពើពុករលួយនៅក្នុងអំឡុងពេល9ឆ្នាំដែលជាប្រធានាធិបតីដែលបានបញ្ចប់នៅក្នុងឆ្នាំ2018មេធាវីរបស់លោកស៊ូម៉ាបានប្រកែកនៅថ្ងៃច័ន្ទនៅចំពោះមុខតុលាការរដ្ឋធម្មនុញ្ញអាហ្វ្រិកខាងត្បូងចៅក្រមនៅតុលាការបាននិយាយថាពួកគេនឹងពិចារណាលើអំណះអំណាងហើយប្រកាសសេចក្តីសម្រេចចិត្តរបស់ពួកគេនៅថ្ងៃក្រោយនាំមកជូនលោកអ្នកដោយ Jackie Crispy សម្បកទុនខាងក្នុងស្រួយខាងក្រៅជាអាហារ Fast Food បែបថ្មីរសជាតិដើមពីតៃវ៉ាន់ដែលលោកអ្នកញ៉ាំហើយចង់ញ៉ាំទៀត Solar NGPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នក Palm Cafe មានទីតាំងនៅមុខមន្ទីរពេទ្យ Kalamite Legend Cap Resortបទពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិអ្នកទំនំផ្សព្វផ្សាយពាណិជ្ជកម្ម095 405 677 070 205 599